គ្រូវត្តលោកជ័យកុសលមកពីក្លឹបកុសលកីឡាបង្គោលក្រហមគិនសម្បូរបង្គោលខៀវសាឡាវិនសាឡាវិននេះជាកូនសិស្សរបស់លោកជ័យកុសលឥឡូវនេះទៅតែទឹកទី1ទេបាទបង្គោលក្រហមគិនសម្បូរជាកូនសិស្សរបស់លោកនួនព្រំមកពីក្លឹបភិរុនគុណខ្មែរបនញ្ញាដាក់គ្នាតរេឆ្វេងមួយបង្គោលក្រហមបង្គោលខៀវតតសងម៉ាត់ស្ដាំល្អណាស់បង្គោលខៀវបង្គោលក្រហមកោះកែងគិនសម្បូរឡើងជង្គង់ឆ្វេងបង្គោលក្រហមវាជង្គង់ឆ្វេងសងវិញវាយកែងវាយស្ដាំបានមួយទៀតរបស់បង្គោលខៀវអាយ៉ាបង្គោលក្រហមវាយឆ្វេងមួយល្អណាស់ត្រូវផ្ទៃមុខបង្គោលខៀវសាលវិនអាយ៉ាគោះដៃគ្នាមួយសិនមិនធម្មតាទេគូពីរនេះបាទសិតតែអ្នកមានទេវកុសលហើយបាទមួយបាទប្រកួតប៉ះបែរគ្នាទេមួយ18ដងមួយ16ដងបង្គោលក្រហម18ដងបង្គោលខៀវ16ដងអាយ៉ាយ៉ាងម៉េចដែរមិនអីទេងើបឡើងវិញបាទអញ្ញាកណ្ដាលកាត់ស្ដីគូនេះបាទគឺលោកម៉ាក់សខនហៅលោកហុងជីងបាវបាទធាត់ដូចគ្នាឥឡូវយ៉ាងម៉េចដែរធាក់ឆ្វេងមួយរបស់បង្គោលក្រហមបង្គោលក្រហមយល់អាចចូលត្រូវបង្គោលខៀវតបស្ដាំមួយឥឡូវនេះបង្គោលខៀវចាប់កបានហើយបង្គោលក្រហមឡើងបានជ្រុងធាក់លើផ្ទៃមុខមិនត្រូវទេគីបកបានឡើងជង្គង់ស្ដាំមួយជង្គង់ឆ្វេងមួយទៀតពីក្រោយលោកម៉ាក់សខនបបាយដែរអាយ៉ាបាត់ស្ដាំតតក្រោមមួយល្អណាស់អាយ៉ាទូហក់តតជើងអាយ៉ាវាយកែងរបស់បង្គោលក្រហមបង្គោលវាឡើងជង្គង់សងបង្គោលវាជង្គង់សងវិញបង្គោលក្រហមឆ្វេងស្ដាំពីរដៃទួនទួនចាប់កបានឡើងជង្គង់ទៅជង្គង់មកអត្ថាធិប្បាយមិនចង់តតអាយ៉ាស្ដាំម្ដាយល្អណាស់មិនត្រូវចាំចំណុចល្អទេងើបឡើងយ៉ាងរស់រាន់ខ្លាយលោកអាញាកដាក៏រាប់ហើយលេនេះកំពុងតែវាយសងតែស្ដាំម្ដាយនេះបាត់ចំមែនទែនបាទងើបឡើងឲ្យទៅតបពេលវេលាលោកអាញាកដាមិនរាប់ទេចុំងើបឡើងទៅទេតថាឡើងជង្គង់ចាប់បង្គោលក្រោមបោកដូចអង្កែបទាត់ស្ដាំមួយរបស់បង្គោលខៀវបង្គោលខៀវឡើងជង្គង់មួយខោបង្គោលក្រោមចាប់កបានឡើងពីជង្គង់ទួនទួនបង្គោលខៀវឡើងសងវិញបង្គោលក្រោមសងវិញផងដែរគោះកែងអ្នកណាគោះបានមុនលោកអាញាកណ្ដាលលោកម៉ាក់សកលមកបាយដែរអើយចាប់ទឹកមួយដែរគូពិសេសទី3ទឹកទី2បាទគូពិសេសទី3ទឹកទី2បាទអាយ៉ាឆ្វេងស្ដាំឆ្វេងស្ដាំហើយក៏សូមថ្លែងអំណរគុណដល់ដៃអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំស៊ីម៉ងត្រីពេជ្រនិងស៊ីម៉ងអូនជាជម្រើសដ៏ល្អបំផុតរបស់លោកអ្នកជីម៉ងខុនត្រីដែលមានយ៉ាងម៉េចដែរ1 2 3 4អាយអើយ5 6 7 8កោះកែងមួយល្អណាស់រូបភាពយឺតយឺតកោះកែងស្ដាំរបស់បង្គោលក្រហមពិតជាល្អមែនគិនសម្បូរបាទងើបមិនរួចបាទរាប់ដល់10មានស្នាមបែកឈាមបន្តិចទៀត គិនសម្បូរបង្គោលក្រហមឈ្នះបង្គោលខៀវដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី2